ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានឆានែលផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបានសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាមិនធម្មតាភរិយារបស់តារាចម្រៀងលោកខេមរៈស្រីមន្តបានស្ងាត់បង្ហើបសំនៀងមួយបទយ៉ាងពិរោះមិនចាញ់ស្វាមីប៉ុន្មានឡើយបងប្អូនជាទីគោរពរាប់អានបើទោះបីជាភរិយារបស់លោកខេមរៈស្រីមន្តបានមិនមែនជាតារាចម្រៀងក៏ដោយប៉ុន្តែបើគាត់នៅតែបង្ហើបសំនៀងបានយ៉ាងពិរោះបានមិនចាញ់តារាចម្រៀងប៉ុន្មានទេពាក់ព័ន្ធជាមួយនឹងបញ្ហានេះផងដែរធ្វើឲ្យអ្នកប្រាបណ្ដាញទំនាក់ទំនងសង្គមបើមានការភ្ញាក់ផ្អើលជាមួយនឹងសមត្ថភាពបាទដល់ពូកែរបស់គាត់បាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បងប្អូនប្រិយមិត្តជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងដោយមួយថ្ងៃទៅមួយថ្ងៃតារាចម្រៀងប្រុសដ៏មានប្រជាប្រិយភាពលោកខេមរៈស្រីមន្តកាន់តែមានហាងឆេងខ្លាំងនៅក្នុងការងារសិល្បៈបាទស្របពេលដែលជីវិតគ្រួសាររបស់លោកនឹងកាន់តែមានសេចក្តីសុខខ្លាំងបាទឡើងគួរឲ្យកត់សម្គាល់ជាក់ស្ដែងបើយើងងាកទៅមើលការតុបតែងខ្លួនក៏ដូចជារូបរាងរបស់បាទលោកនៅពេលបច្ចុប្បន្នកាន់តែស្រស់សង្ហាបាទគួរឲ្យកត់សរសើរជាមួយនឹងស្ទីលបាទតែងខ្លួនបាទសង្ហាម្លោះហើយសុំចាញ់បារីឯភរិយារបស់លោកក៏មិនណយដែរទោះបីជាមានកូន3រួចទៅហើយយ៉ាងណាក្ដីក៏ដល់ដល់ឡែកនៅពេលថ្មីថ្មីមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងវីដេអូមួយបាទរបស់ភរិយាលោកគណៈពេលដែលវីដេអូនេះបាទពិតជាបាទវីដេអូដ៏កម្រខ្លាំងណាស់ដែលមិនធ្លាប់បានឃើញពីភរិយារបស់លោកជ្រៀងពីមុននោះទេដោយនៅក្នុងនោះសំឡេងបើក៏ដូចជាកាយវិការមិនចាញ់តារាអាជីពប៉ុន្មានទេរីឯទឹកដងសំនៀងវិញក៏ពីរោះគួរឲ្យកោតសរសើរយ៉ាងណាមិញតាមរយៈវីដេអូមួយនេះបានទទួលនូវការកោតសរសើរនិងភ្ញាក់ផ្អើលបាទជាមួយនឹងហ្វេនហ្វេនមួយចំនួនជាពិសេសបាទអ្នកកម្របានឃើញភរិយារបស់លោកបញ្ចេញសម្លេងច្រៀងយ៉ាងពិរោះបែបនេះបាទពីមុនមកណានៅក្នុងបទចម្រៀងមួយបទដែលភរិយារបស់លោកបានបញ្ចេញនៅពេលថ្មីថ្មីនេះធ្វើឲ្យអ្នកគាំទ្ររបស់តារាចម្រៀងលោកខេមរៈស្រីមន្តបាទពិតជាមានការបាទស្ងាច់សរសើរយ៉ាងខ្លាំងដោយគាត់នឹងមានសមត្ថភាពនៅក្នុងការច្រៀងបាទបានយ៉ាងពិរោះសឹងប្របាទសឹងតែប្រហែលតារាអាជីពទៅហើយបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា